សួស្តីបងប្អូនថ្នាក់ទី12ទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងមកកែលំហាត់ប្រតិបត្តិតាក់ទងទៅនឹង limit នៃអនុគមន៍ logarit នៃពែអញ្ចឹងយើងមើលប្រតិបត្តិនេះយើងមានលំហាត់2កនិងខណាបាទអញ្ចឹងមុននឹងចូលចូលយើងរំលឹកតិចទៅរូបមន្តអឺ limit នៃអនុគមន៍ logarit នៃពែវាមានអីគេខ្លះអញ្ចឹងយើងមើលអនុគមន៍ fx ស្មើនឹង ln x គេហៅថាអនុគមន៍ logarit នៃពែដែលមានដែនកំណត់វាគឺ d យើងគឺ x ដែល x ណាក៏ដោយដែលធំជាង0អញ្ចឹងវាអាចនិយាយថាយកចាប់ពី0រហូតដល់ទៅអីគេបូកអនន្តអញ្ចឹង limit យើងមាន2ណាទី1 limit x ខិតជិត0អញ្ចឹងយើងមើល0នេះ0ខាងឆ្វេងយើងអត់យកទេបើណាតូចជាង0យើងអត់យកទេយើងត្រូវតែយកតូចធំជាង0អញ្ចឹងវានៅខាងស្ដាំអញ្ចឹងគេដាក់0បូកណា0បូកនៃ ln x ស្មើដកអនន្ត limit x ខិតជិតបូកអនន្តនៃ ln x វាស្មើនឹងបូកបូកអនន្ត OK អញ្ចឹងយើងមាន limit រូបមន្តប៉ុណ្ណឹងអញ្ចឹងយើងមើលកណាយើងមើលក limit x ខិតជិតបូកអនន្តនៃ ln x បូក5អញ្ចឹងអានេះ x បូក5បាន x ខិតជិតបូកអនន្តអញ្ចឹងបូកអនន្តបូក5វាបានបូកបូកអនន្តអញ្ចឹង ln នៃបូកអនន្ត ln នៃបូកអនន្តវាចេញបូកអនន្តដដែលណាបាទអញ្ចឹងអាចដាក់យកបានអញ្ចឹងកអញ្ចឹងអានេះយើងអត់មានព្រោះអីទេគឺយើងដាក់យកតែម្ដងបាទអញ្ចឹងមើលអក្សរខ limit x ខិត0បូកនៃអីនៃ x បូក2ដក ln x អញ្ចឹងយើងមើលសិនថាតើវាចេញអីអានេះ0បូកគឺ0នឹងឯង0បូក2ដក ln ln 0ចេញអី ln 0 ln 0បូកចេញដកអនន្តអញ្ចឹងចេញមកបានបូកអនន្តព្រោះអីយើងគុណឡើយនេះដកគុណដកបានបូកអនន្តអញ្ចឹងយើងអាចដាក់ចម្លើយយកបានស្មើបូកអនន្តព្រោះអីព្រោះ limit x ខិតជិត0បូកនៃ ln x ហ្នឹងវាស្មើនឹងដកអនន្តតែកាលណាដកអនន្តគុណនេះដកវាប៉ះបូកបូកអនន្តបូក2បូក0ទៀតវានៅតែបូកអនន្តដដែលអញ្ចឹងនេះជាចំឡើយ OK អញ្ចឹងវីដេអូនេះយើងមានតែប៉ុណ្្នឹងឯងខ្លីៗបើសិនជាបងប្អូនមានចម្ងល់អីយើងអាច comment ក្រោមវីដេអូនេះបានកុំភ្លេចជួយចុច Subscribe Channel YouTube នេះផងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត bye bye.